KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាការលើកឡើងរបស់សម្ដេចកាឡាហោមសော့ខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺបានលើកឡើងថាការរឹតបន្តឹងច្បាប់ចរាចរណ៍អាចរក្សាជីវិតមនុស្សបានរហូតដល់50នាក់នោះក្នុងមួយខែរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងកាលពីរសៀលថ្ងៃទី23ខែមីនានៅក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2015និងលើកទិសដៅការងារឆ្នាំ2016របស់អគ្គនាយកដ្ឋានភ័ព្វភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃថាការរឹតបន្តឹងច្បាប់ចរាចរណ៍បានធ្វើឲ្យចំណេញនិងរក្សាជីវិតមនុស្សបានយ៉ាងហោចណាស់ក៏50នាក់ដែរក្នុងមួយខែសម្ដេចក្រឡាហោមសော့ខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាបើប្រៀបធៀបរយៈពេលដូចគ្នាដែលគិតត្រឹមខែកុម្ភៈនិងខែមីនាយើងអាចការពារជីវិតមនុស្សបាន50នាក់ក្នុងមួយខែសម្ដេចក្រឡាហោមបានបន្តទៀតថា50នាក់ជាចំនួនច្រើនសម្បាមណាស់ដែលយើងទាំងអស់គ្នាត្រូវតែប្រឹងប្រែងពលគឺទាំងនេះទាំងប្រជាពលរដ្ឋដែលជាអ្នកបញ្ជាយានយន្តទាំងសមត្ថកិច្ចនគរបាលចរាចរណ៍បើតាមសម្ដេចក្រឡាហោមបានឲ្យដឹងថាយន្តការនៃការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនេះនឹងបន្តថយនោះទេលុះត្រាតែទទួលបានជោគជ័យដោយសម្ដេចបានលើកឡើងថាជោគជ័យនៃការគោរពច្បាប់ចរាចរណ៍កាត់បន្ថយការស្លាប់របស់មនុស្សនៅក្នុងគ្រោះថ្នាក់ចរាចរណ៍គឺជាកិត្តិយសរបស់ជាតិ